lược nít nhầm xôm bằng hàng lột môi nâng cả nhà môi pi chùm rơ đai lọ chùm môi nâng gaming keyboard Asus Flyer Mechanical វាជាប្រភេទ keyboard ដែលយើងអាចសារ៉េភ្លើង customize ខ្លួនឯងបានទាំងអស់ជាមួយនឹងប៊ូតុងរបស់វាមកគ្រាប់ដែលយើងអាចធ្វើឲ្យភ្លើងវាខុសៗគ្នាទាំងអស់ជាមួយនឹងនេះកម្មវិធី A1 កម្មវិធី A1 យើងហ្នឹងហើយ keyboard នេះយើងអាចដោះអាទទះត្រដៃនេះយើងចង់ដាក់ក៏បានចង់ដោះចេញក៏បានហើយ keyboard នេះទោះបីជាយើងដាក់ជើងនេះដាក់ជើងយើងដល់ដីហើយយើងប៉ះ keyboard ហ្នឹងក៏អត់ឆក់ដែរ keyboard នេះគឺជាប្រភេទ keyboard ពួកវាសេរីថ្មីវាធ្វើកែតម្រូវអាកន្លែងឆក់ហ្នឹងពីព្រោះខ្ញុំធ្លាប់ប្រើ keyboard សេរីចាស់កាលមុនគឺឆក់លើកនេះគឺលែងឆក់ហើយប៉ះមកសេរីហើយជាមួយធ្វើភ្លើងមកចំហៀងធ្វើភ្លើងដែលចេញមកចំហៀង keyboard នេះទៀតហើយប៊ូតុងវាក៏យើងអាចដោះចេញបានដែរដោះមកបោះដីបោះអីជូតហើយប្រភេទប៊ូតុងពណ៌ផ្លែ cherry របស់ប្រទេសអាល្លឺម៉ង់ផ្លែ cherry ប្រទេសអាល្លឺម៉ង់អាហ្នឹងនេះភ្លើងគឺយើងអាចលេងវាជាមួយណាកម្មវិធី A1 ដល់អានថាមិនអីហៅ A1 ហ្មងហ្នឹងនេះហើយយើងអាចស៊ីនវាជាមួយនឹង board មួយស៊ីនជាមួយនឹងពេលដែលយើងប្រើដូចជាម៉ៅដូចជាស្អីដែលតាក់ទងជាមួយនឹង Asus អីគឺវាដូរមួយបោបានទាំងអស់ហ្មងហើយនេះគឺយើងដូរវាធំនេះសេវាអញ្ចឹងទៅគឺចេញភ្លើងហ៎លោតឡើងលើលោតអីយើងចង់សារ៉េមិនក៏បានដែរឲ្យវាមុខក្រោយឆ្វេងស្ដាំលើក្រោម speed ទាំងពន្លឺទាំងអីយើងអាចសារ៉េបានទាំងអស់ speed វាដល់យើងសាញថាយឺតពេកយើងដាក់ឲ្យវាលឿនអញ្ចឹងទៅភ្លឺពេកដាក់ឲ្យងឹតបន្តិចទៅអូខេចុចអាហ្នឹងចេញហើយ keyboard នេះគឺវាមានភាព response time វាគឺលឿនខ្លាំងបំផុតបានន័យថាយើងចុចភ្លាម game យើងគឺដើរភ្លាមមួយរំពេចហ្មងអត់មានថាចុចឲ្យចាំមក play ឲ្យបណ្ដាឲ្យអត់មានអញ្ចឹងទេពីព្រោះ keyboard ដែលមានតម្លៃថោកគឺវាពេលដែលយើងចុចមួយអញ្ចឹងមិនតិចបានវាចេញពេលដែលយើងធ្លាប់ប្រើពួកល្អយើងទៅប្រើពួកថោកយើងអាចដឹងខ្លួនឯងបានយើងចុចភ្លាមយើងអាចប្រើរាល់ថ្ងៃយើងយល់ពីកន្លែងហ្នឹងតែចំពោះ keyboard Asus មួយនេះចុចភ្លាមគឺចេញភ្លាមតែម្ដងអញ្ចឹងយើងបាញ់ PUBG អីគឺតើទៀតណាបើបានអាហ្នឹងមួយនៅផ្ទះអីក៏ល្អដែរវាស្រួលមួយយ៉ាងដែរហ្នឹងមានប្រយោជន៍ទាំងអស់គ្នានៅក្នុងផ្ទះយើងដែរណាអូខេហើយចំពោះអា Mechanical នេះគឺវាសំដៅទៅលើគឺវាប្រើម៉ាស័រប៊ូតុងវាមួយគឺសិតតែប្រើម៉ាស័របានន័យថាពេលដែលយើងប្រើរាប់ឆ្នាំក៏វានៅតែទន់ដែរទន់ជារៀងរហូតម៉ាស័រហ្នឹងទន់ជារៀងរហូតគ្មានថ្ងៃដែលរឹងទេទន់រហូតចុចមួយចេញអត់មានស្ទុះអត់មានអីទាំងអស់ហើយចំពោះខ្សែវាវិញខ្សែវាគឺធ្វើពី fiber បានន័យថាវាលឿនហើយប្រវែងវារហូតដល់2ម៉ែត្រឯណោះប្រវែងរហូតដល់2ម៉ែត្រខ្សែវាគ្រាន់តែថាខ្ញុំអត់ពលាចេញទេបាក់បត់ចូលវិញពីព្រោះបោះគេផងនេះហើយទម្ងន់ keyboard នេះគឺទម្ងន់1គីឡូ2ខាំ1គីឡូ2ខាំហើយវាជាប្រភេទ keyboard ដែលវា full option ទាំងអស់យើងអាចសារ៉េ customize ស្អីគ្រប់បែបយ៉ាងទាំងអស់នៅលើ keyboard នេះតឡើងសំឡេងតម្លាក់សំឡេងខ្ញុំចូលចិត្តអានេះមិញអានេះដូចលយអត់តែមួយទៀតណា
fuck you anh lôi anh ấy gọt trôi chết đấy anh ấy phliêng học hệ chỉ phliêng lẹ anh ấy chọt môi chanh môi nè chọt chanh chỏm cái họ muốn nó họ lên khơi mà đấy tờ nè lấy đấy chân mà đó cứ nhắm xạ châu lê nhờ pháp chí cứ dương chọt mũi đào mong ọt miền ao dư để pi bùa p đại dương lên game bà dương còn này chọt hai tầm món tàn nó việt đào tầm một năng rồi chọt cái bàn dương ngọt bà đây chẳng bộ khi bỏ đại số này vì thưa lại máu cứ sầm rắp nè để lên game tay mà đòn tay đầm lại với coi hiện play mình tay đá cứ đầm lại với mà rồi $8 $4 cứ play của sam đá tay cứ con lập hiệp với cứ chầm môi năng đầm lại cứ việc sạch sam kia tay mà đòn khi bỏ này bà dương tên cứ dương pra rộp chăm mong mình nghe khôi tơ na đi bộ khi bỏ này không hay nè pu khó mấy cứ việc thla mong nhà dương ai đặt 149 QQ 群468 149。哦 fuck you。喜讯，最大喜讯，稳定低价吃鸡辅助，吊打车网神仙。QQ 群468。chờ你mẹ。QQ 群468 149。QQ 群468 149。喜讯，最大喜讯，稳定低价吃鸡辅助，吊打车网神仙。QQ 群468 149。QQ 群468 ao ta tha dương sọc cọt đo trong phliêm cứ một năng đào phliêm mà ở bên trang này 最大喜讯，稳定低价吃鸡辅助，吊打车网神仙。QQ 群468 149 QQ 群468 149 QQ 群468 149。喜讯 chẳng lô môi năng cả nhà môi đầy trong chùm rơ keyboard và page của RGB Gaming từ lục này ai cho rơ chùm môi năng Esso Strike Flare bà xong ở con lục này đại bàn chui control page là bọc nhóm bát start game